30ថ្ងៃកម្លាំងនគរបាលប្រឆាំងគ្រឿងញៀនរាជធានីភ្នំពេញបង្ក្រាបបទល្មើសគ្រឿងញៀន71ករណីឃាត់ខ្លួនជនសង្ស័យ124នាក់និងដកហូតគ្រឿងញៀន71គីឡូក្រាមកម្លាំងការិយាល័យនគរបាលប្រឆាំងគ្រឿងញៀនសហការជាមួយកម្លាំងអធិការដ្ឋាននគរបាលខណ្ឌទាំង14នៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញក្នុងរយៈពេល30ថ្ងៃបានចេញប្រតិបត្តិការនៅក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី6ដោយចេញបង្ក្រាបបានបទល្មើសគ្រឿងញៀន71ករណីឃាត់ខ្លួនជនសង្ស័យគ្រឿងញៀន124នាក់និងដកហូតវត្ថុតាងគ្រឿងញៀន71គីឡូក្រាមលទ្ធផលប្រតិបត្តិការបង្ក្រាបគ្រឿងញៀនខាងលើកម្លាំងនគរបាលរាជធានីភ្នំពេញធ្វើឡើងក្នុងខែវិច្ឆិកាឆ្នាំ2021កន្លងទៅថ្មីនេះលោកវិរៈសន័យតរមិចនាយការិយាល័យនគរបាលប្រឆាំងគ្រឿងញៀននៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញប្រាប់នៅរសៀលថ្ងៃទី8ខែធ្នូឆ្នាំ2021ឲ្យដឹងថាលទ្ធផលបង្ក្រាបបទល្មើសគ្រឿងញៀនទាំងនេះគឺកម្លាំងតាមបណ្ដាអធិការដ្ឋាននគរបាលខណ្ឌទាំង14និងការិយាល័យជំនាញបានសហការគ្នាក្នុងការចូលរួមប្រយុទ្ធប្រឆាំងគ្រឿងញៀននៅក្នុងរាជធានីភ្នំពេញឲ្យមានប្រសិទ្ធភាពខ្ពស់ដើម្បីលើកកម្ពស់ថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សុវត្ថិភាពសង្គមឲ្យបានល្អប្រសើរនៅទន្ទឹមដែរគេមើលឃើញថាបទល្មើសគ្រឿងញៀនជាបញ្ហាប្រឈមបំផុតបង្កអសន្តិសុខសង្គមដែលជាប្រភពបញ្ហាបង្កឲ្យកើតមានដូចជាបទល្មើសលួចឆក់ប្លន់អំពើហិង្សានិងបទល្មើសផ្សេងៗទៀតផងដែរលោកនាយការិយាល័យនគរបាលប្រឆាំងគ្រឿងញៀនបានប្រាប់ឲ្យដឹងទៀតថាកិច្ចការងារប្រយុទ្ធប្រឆាំងគ្រឿងញៀននៅក្នុងរាជធានីភ្នំពេញកំឡុងនគរបាលប្រឆាំងគ្រឿងញៀនរាជធានីភ្នំពេញអនុវត្តតាមបទបញ្ជារបស់ឯកឧត្តមនាយឧត្តមសេនីយ៍សរថេតអគ្គស្នងការរងនគរបាលជាតិនិងជាស្នងការនគរបាលរាជធានីភ្នំពេញក្នុងនោះមានការដឹកនាំបញ្ជាកម្លាំងដោយផ្ទាល់ដោយលោកឧត្តមសេនីយ៍ត្រីកុលយីស្នងការរងទទួលផែនការងារប្រឆាំងគ្រឿងញៀនតែងតែចេញប្រតិបត្តិការបង្ក្រាបទប់ស្កាត់បទល្មើសគ្រឿងញៀនជាប្រចាំអនុវត្តនៅគ្រប់គោលដៅដែលមានបញ្ហាស្មុគស្មាញដោយគ្រឿងញៀននិងគោលដៅដែលមានការសង្ស័យលួចលាក់ប្រព្រឹត្តបទល្មើសគ្រឿងញៀនខុសច្បាប់លោកវិរៈសន័យតរមិចនាយការិយាល័យនគរបាលប្រឆាំងគ្រឿងញៀននៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានលើកឡើងទៀតថាការងារបង្ការទប់ស្កាត់បទល្មើសគ្រឿងញៀននេះផងដែរកម្លាំងនគរបាលប្រឆាំងគ្រឿងញៀនក៏បានដាក់ចេញនៅវិធានការ4ចំណុចដើម្បីចូលរួមអនុវត្តនៃផែនការយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនឲ្យកាន់តែមានប្រសិទ្ធភាពដោយវិធានការទាំង4ចំណុចនោះរួមមាន 1. វិធានការអប់រំគឺការងារផ្សព្វផ្សាយយល់ដឹងអំពីខ្លឹមសារផលប៉ះពាល់និងបង្កគ្រោះថ្នាក់ពីបញ្ហាគ្រឿងញៀនជូនដល់សិស្សនិស្សិតក៏ដូចជាមុខសញ្ញាងាយរងគ្រោះផ្សេងទៀតតម្រូវឲ្យពួកគាត់ជៀសវាងឲ្យផុតពីគ្រឿងញៀនទី2វិធានការរដ្ឋបាលគឺកម្លាំងសមត្ថកិច្ចជំនាញបានចុះធ្វើរដ្ឋបាលនៅគោដៅដែលងាយរងគ្រោះមកធ្វើការណែនាំអប់រំនិងឲ្យធ្វើកិច្ចសន្យាក្នុងការចូលរួមសហការជាមួយសមត្ថកិច្ចដើម្បីបង្ការទប់ស្កាត់បទល្មើសគ្រឿងញៀនដែលអាចកើតឡើងមានដូចជានៅតាមបន្ទប់ជួលផ្ទះសំណាក់និងទីតាំងកំសាន្តផ្សេងៗទី3វិធានការច្បាប់គឺអនុវត្តបង្ក្រាបជាក់ស្ដែងនិងការស្រាវជ្រាវរកមុខសញ្ញាដែលធ្វើសកម្មភាពប្រព្រឹត្តបទល្មើសគ្រឿងញៀនខុសច្បាប់ដើម្បីចាប់ឃាត់ខ្លួនជនប្រព្រឹត្តយកទៅផ្ដន្ទាទោសតាមផ្លូវច្បាប់ទី4វិធានការព្យាបាលនិងស្ដារនីតិសម្បទាអនុវត្តចំពោះជនរងគ្រោះពីគ្រឿងញៀនដោយបញ្ជូនអ្នកញៀនគ្រឿងញៀនទៅព្យាបាលនៅតាមមជ្ឈមណ្ឌលព្យាបាលនិងស្ដារនីតិសម្បទានានានិងបញ្ជូនអាណាព្យាបាលអប់រំនៅក្នុងសហគមន៍ជាដើមនោះផងដែរក្រុមហ៊ុន Techno Deco យើងខ្ញុំមានសេវាកម្មដូចជាទទួលមកការសាងសង់សំណង់គ្រប់ប្រភេទទទួលចាក់បេតុងរចនាប្លង់ដេគ័រហាងផ្ទះវីឡាខុនដូទាំងខាងក្នុងនិងខាងក្រៅទទួលធ្វើស្លាកយីហោគ្រប់ប្រភេទនិងទទួលរៀបចំដេគ័រសួនច្បារសាកសួរព័ត៌មានលម្អិតតាមរយៈទូរស័ព្ទលេខ089ការ៉េ207 089ការ៉េ209 069ការ៉េ507